ជាប្រទេសដែលមានវប្បធម៌ដ៏សម្បូរបែបជាសង្គមដែលវិវត្តយ៉ាងឆាប់រហ័សកម្ពុជាកំពុងស្ថិតនៅក្នុងរបត់ដ៏សំខាន់មួយនៃការផ្លាស់ប្ដូរប្រជាសាស្ត្រពោលគឺការកើនឡើងនូវចំនួនប្រជាជនវ័យចំណាស់យោងតាមអង្គការ Oxfam ប្រជាជនវ័យចំណាស់របស់កម្ពុជាដែលមានអាយុលើសពី60ឆ្នាំមានប្រមាណជា 1.3 សញ្ញា3លាននាក់ឬប្រហែលនឹង 8% នៃចំនួនប្រជាជនសរុបប្រហែលជា15លាននាក់ចំនួននេះត្រូវបានគេព្យាករណ៍ថានឹងកើនឡើងទៅដល់ 11% នៅឆ្នាំ2030និង 21% ឬក៏ប្រហែល5លាននាក់នៅឆ្នាំ2050ការនេះនាំមកនូវទាំងបញ្ហាប្រឈមនិងឱកាសថ្មីៗដែលជាឥទ្ធិពលទៅដល់ផ្នែកជាច្រើននៃសង្គមរាប់តាំងពីការថែទាំសុខភាពសន្តិសុខសង្គមរហូតទៅដល់សក្តានុពលនៃកម្លាំងពលកម្មនិងការអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងកិច្ចសន្ទនាថ្ងៃនេះយើងនឹងជជែកតទល់ជាមួយលោកស្រីភៀនសុផាន់នាយិកាអង្គការ Oxfam ដែលជាអង្គការជួរមុខក្នុងការជួយរដ្ឋាភិបាលនានានៅលើពិភពលោកដោះស្រាយបញ្ហាក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមមានបទពិសោធន៍រយៈពេល12ឆ្នាំជាមួយអង្គការ Oxfam លើការវិភាគគោលនយោបាយស្រាវជ្រាវសង្គមនិងរៀបចំយុទ្ធសាស្ត្រផងទាំងនៅកម្ពុជានិងអាស៊ីអាគ្នេយ៍លោកស្រីសុផាន់នឹងបង្ហាញពីរបៀបដែលការប្រែប្រួលប្រជាសាស្ត្រអាចផ្លាស់ប្ដូរដំណើរវិវត្តរបស់កម្ពុជាយើងក៏នឹងស្វែងយល់ពីដំណោះស្រាយនិងគំនិតដូចដើមដែលអាចលើកកម្ពស់សុខុមាលភាពរបស់ជនវ័យចំណាស់ផងដែរចូលរួមជាមួយខ្ញុំនិងលោកស្រីសុផាន់នៅក្នុងកិច្ចសន្ទនាដ៏ពិសេសមួយនេះជំរាបសួរលោកស្រីសុផាន់ជំរាបសួរសុធាស្វាគមន៍មកកាន់កម្មវិធីអប្សរាជុនណៃលោកស្រីសុផាន់នៅក្នុងថ្ងៃនេះយើងនឹងចាប់ផ្ដើមកិច្ចពិភាក្សារបស់យើងអំពីទិដ្ឋភាពទូទៅនៃចំនួនប្រជាជនវ័យចំណាស់លោកស្រីសុផាន់យោងតាមរបាយការណ៍ថ្មីៗនេះបានឲ្យដឹងថាចំនួនប្រជាជនវ័យចំណាស់របស់កម្ពុជានឹងកើនឡើង 21% នៅឆ្នាំ2050មានន័យថាពីពេលនេះតទៅរហូតដល់27ឆ្នាំខាងមុខកម្ពុជានឹងមានចំនួនប្រជាជនវ័យចំណាស់នេះរហូតដល់5លាននាក់នៃចំនួនប្រជាជនសរុបតើកំណើនប្រជាជនវ័យចំណាស់នេះមានន័យដូចម្ដេចសម្រាប់កម្ពុជាជាពិសេសនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមលោកស្រីចា៎អគ្គនាយកធិការផ្អែកទៅលើរបាយការណ៍ជំរឿនចុងក្រោយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានធ្វើឡើងនៅឆ្នាំ2019បានបង្ហាញថាប្រទេសកម្ពុជាយើងមានប្រជាជនដែលមានវ័យលើសពី60ឆ្នាំរហូតដល់ 1.38 លាននាក់ដែលចំនួននេះស្មើនឹង 8.9% នៃប្រជាជនសរុបហើយដោយសុធាបានលើកឡើងអញ្ចឹងថានៅឆ្នាំ2050សមមាត្រនេះនឹងកើនឡើងរហូតដល់ទៅជាង 20% តន្តន័យនេះបានបង្ហាញពីនានាការកើនឡើងនៃប្រជាជនដែលមានវ័យចំណាស់ដែលទាំងនេះយើងឃើញថាអាស្រ័យដល់កត្តា2សម្រាប់ប្រទេសកម្ពុជាគឺទី1ដោយសារអត្រាបន្ថយកំណើតបានន័យថាមានកុមារកើតតិចជាងមុនហើយម្យ៉ាងវិញទៀតយើងឃើញថាមានកំណើនអាយុសង្គមរស់របស់ប្រជាជនកម្ពុជានឹងបានកើនឡើងការកំណើនកើនឡើងនៃចំនួនប្រជាជនវ័យចំណាស់នេះលោកស្រីសុផាន់វានាំមកនៅបញ្ហាប្រឈមជាច្រើនប៉ុន្តែនៅក្នុងបរិបទកម្ពុជាតើកម្ពុជាមានបញ្ហាប្រឈមអ្វីដែលសំខាន់បំផុតដែលលោកស្រីគិតថាប្រទេសនេះត្រូវតែដោះស្រាយជាបន្ទាន់ចា៎នៅក្នុងឆ្នាំ2019ដែរដៃគូរបស់យើងដែលមានឈ្មោះថាអង្គការមនុស្សចាស់នៅកម្ពុជាបានធ្វើការស្រាវជ្រាវមួយស្ដីអំពីតម្រូវការនិងការបញ្ហាប្រឈមរបស់មនុស្សមានវ័យចាស់ដែលធ្វើឡើងនៅក្នុងខេត្តគោលដៅចំនួន5បានបង្ហាញអំពីបញ្ហាចំនួន6សំខាន់ដែលបញ្ហាទាំងអស់នេះទាមទារឲ្យមានការយកចិត្តទុកដាក់មានការវិនិយោគនិងមានការ
ដោះស្រាយពីរដ្ឋាភិបាលក៏ដូចជាដៃគូពាក់ព័ន្ធដែលកំពុងតែធ្វើការត្រួតត្រងទៅដល់មនុស្សមានវ័យចាស់ចាទី1គឺផ្នែកសុខភាពរាងកាយចាសុខភាពរាងកាយបានន័យថាមនុស្សវ័យចាស់ភាគច្រើនដែលមានអាយុលើសពី60ឆ្នាំជាពិសេសស្ត្រីនិងអ្នកដែលមានពិការភាពប្រឈមមុខនឹងជំងឺដែលមិនឆ្លងដូចជាជំងឺសន្លាក់ជំងឺលើសឈាមជំងឺទឹកនោមផ្អែមជាដើមដែលនេះបណ្ដាលឲ្យមានការលំបាកយ៉ាងខ្លាំងនៅក្នុងការជីវភាពរស់នៅប្រចាំថ្ងៃរបស់គាត់ទីពីរតកតងទៅនឹងផ្លូវចិត្តចាបញ្ហាផ្លូវចិត្តគឺជាបញ្ហាធំដែលតាមរយៈការស្រាវជ្រាវនោះមានមនុស្សមានវ័យចាស់រហូតដល់ទៅ 83% ដែលកំពុងតែប្រឈមនឹងវិបត្តិធ្លាក់ទឹកចិត្តធ្ងន់ធ្ងរដែលក្នុងនោះ 8% ស្ថិតនៅក្នុងកម្រិតធ្ងន់មែនទែនបញ្ហាប្រឈមសំខាន់មួយទៀតនោះគឺតកតងទៅនឹងសុខភាពរបស់ពួកគាត់ចាដែលភាគច្រើនយើងមើលឃើញថាកត្តាដែលចូលរួមឲ្យមានសុខភាពធ្លាក់ចុះក្រៅពីជំងឺគឺកង្វះអាហារូបត្ថម្ភនិងភាពក្រីក្រដែលធ្វើឲ្យពួកគាត់មិនទទួលបាននូវសេវាថែទាំក៏ដូចជាអាហារចាំបាច់សម្រាប់ទ្រទ្រង់រាងកាយរបស់គាត់អញ្ចឹងហើយរាងកាយរបស់គាត់ធ្លាក់ចុះតែម្ដងចាយើងមើលឃើញពីតម្រូវការនៃការគ្រប់គ្រងពីសហគមន៍ក៏ជាបញ្ហាមួយធំដែរដោយសារខ្មែរយើងថាយើងពេលចាស់ទៅយើងមានសង្គមរបស់យើងសង្គមមនុស្សចាស់ប៉ុន្តែសមាគមមនុស្សចាស់ដែលបានរៀបចំឡើងនៅប្រទេសកម្ពុជាយើងអាចថារៀបចំបានចងជាក្រុមប៉ុន្តែសម្រាប់ធនធានសម្រាប់ផលប្រយោជន៍ដែលសមាជិកសហគមន៍ទទួលបាននឹងគឺនៅមានកម្រិតធំជាងគេបំផុតគឺនៅកម្រិតផ្នែកគោលនយោបាយចាទោះបីជាពេលនេះរាជរដ្ឋាភិបាលលោកបានយកចិត្តទុកដាក់យ៉ាងច្រើននៅក្នុងការឆ្លើយតបដែលនេះគឺជាអ្វីដែលយើងកោតសរសើរចំពោះឆន្ទៈនយោបាយរបស់រាជរដ្ឋាភិបាលយើងមើលឃើញថាការដាក់ចេញនូវគោលនយោបាយនិងការអនុវត្តគឺនៅទៀមទាឲ្យមានការសម្របសម្រួលឲ្យមានការចូលរួមក៏ដូចជាការវិនិយោគដើម្បីឲ្យអ្វីដែលយើងបានគិតគូរថានឹងឆ្លើយតបទៅដល់ពួកគាត់នឹងបានទៅដល់ពួកគាត់លោកសីសុផុនយើងនិយាយច្រើនអំពីបញ្ហាប្រឈមក៏យើងមិនគួរមើលរំលងពីដំណោះស្រាយដែរហើយក្នុងចំណោមដំណោះស្រាយជាច្រើនដែលគេអាចអនុវត្តបាននៅក្នុងនោះគឺមានគំនិតផ្ដួចផ្ដើមដើម្បីបញ្ចូលប្រជាជនវ័យចំណាស់ទៅក្នុងកម្លាំងពលកម្មរបស់កម្ពុជាពីព្រោះថានៅពេលដែលយើងនិយាយអំពីបរិយាបន្ននៃសង្គមគឺត្រូវសំដៅទៅលើសមាហរណកម្មនៃមនុស្សគ្រប់វ័យអញ្ចឹងថាតើក្នុងបរិបទរបស់កម្ពុជាតើរដ្ឋាភិបាលដៃគូអភិវឌ្ឍន៍និងអង្គការសង្គមស៊ីវិលផ្សេងៗត្រូវធ្វើយ៉ាងម៉េចដើម្បីធានាថាមនុស្សវ័យចំណាស់មិនត្រឹមតែត្រូវបានយកចិត្តទុកដាក់ទេលោកស្រីសុផាន់ប៉ុន្តែគាត់ក៏ត្រូវទទួលបាននៅឱកាសនៅក្នុងការបង្កើនផលិតភាពរបស់គាត់បើទោះបីជាគាត់ចាស់ក៏ដោយអញ្ចឹងតើយើងត្រូវធ្វើយ៉ាងម៉េចចា សទ្ធាចំណុចនេះសំខាន់មែនទែនយើងឃើញថាដូចខ្ញុំបានជម្រាបជូនថាអាស្រ័យថាតើយើងធ្វើយ៉ាងណាដើម្បីទាញយកសក្តានុពលរបស់គាត់ហើយការដែលបង្កលក្ខណៈឲ្យគាត់នៅបន្តធ្វើការងារជារឿងមួយសំខាន់ដែលយើងគិតថារាជរដ្ឋាភិបាលគួរតែយកចិត្តទុកដាក់ប៉ុន្តែបច្ចុប្បន្ននេះអាយុធ្វើការគឺចាប់ផ្ដើមរហូតដល់អាយុ60ឆ្នាំបន្ទាប់ពីនឹងទៅបានន័យថាគាត់លែងបំពេញលក្ខខណ្ឌនៅក្នុងការបំពេញការងារប៉ុន្តែនេះគឺជាការកម្រិតកំណត់របស់ច្បាប់ដែលខ្ញុំគិតថាទាមទារឲ្យមានការដោះស្រាយទីមួយតកតងទៅនឹងថាតើយើងគួរកំណត់អាយុទេបើមិនជាយើងកំណត់អាយុបានន័យថាយើងនឹង
មិនធ្វើបរិយាប័ន្នគាត់ទៅក្នុងទីផ្សារការងារទេនៅពេលដែលគាត់ដល់អាយុ60ឆ្នាំចា៎នេះគឺជាបញ្ហាប្រឈមមួយដែលយើងគិតថាគួរដោះស្រាយបញ្ហាទី2គឺតាក់ទងទៅនឹងសុខភាពមនុស្សចាស់ជាច្រើនដែលគាត់នៅមានបញ្ហាស្មារតីរឹងមាំអាចធ្វើការបានប៉ុន្តែក៏គាត់មានបញ្ហារាងកាយដែរបញ្ហារាងកាយនេះត្រូវការសេវាសុខភាពត្រូវការសេវាថែទាំដែលទាំងអស់នេះយើងឃើញថានៅជាកម្រិតធំមួយនៅក្នុងសង្គមយើងបច្ចុប្បន្នការធានាឲ្យបាននៅការគ្រប់គ្រងផ្សេងទៀតចា៎ពេលដែលគាត់ត្រូវការជំនួយផ្នែកស្មារតីឧទាហរណ៍ថាគាត់ត្រូវការបណ្ដាញសង្គមដែលយកចិត្តទុកដាក់រវាងគ្នាពីមិត្តភ័ក្ដិរបស់គាត់ដែលចាស់ចាស់តែយើងមានកន្លែងតែយើងមានសេវាផ្គូផ្គងណាដែលអនុញ្ញាតឲ្យមនុស្សចាស់មកជុំគ្នាដើម្បីផ្លាស់ប្ដូរយោបល់ដើម្បីទៅចែកគ្នាឬក៏ចែករំលែកគ្នាអំពីបញ្ហាឲ្យដោះស្រាយរួមគ្នាយ៉ាងម៉េចលោកសេសុផុននៅពេលដែលយើងនិយាយអំពីមនុស្សវ័យចំណាស់យើងក៏មិនអាចមើលរំលងពីមនុស្សវ័យក្មេងដែរពីព្រោះថានៅថ្ងៃនេះយើងជាយុវវ័យក៏ប៉ុន្តែនៅអនាគតយើងក៏នឹងក្លាយទៅជាមនុស្សវ័យចំណាស់ដូច្នេះការរៀបចំផែនការការត្រៀមខ្លួនឲ្យបានរួចរាល់ពិតជាមានសារៈសំខាន់ណាស់នៅក្នុងបរិបទរបស់កម្ពុជាតើលោកស្រីយល់ថាតើយុវវ័យជំនាន់ក្រោយគួរតែរៀបចំផែនការនិងត្រៀមខ្លួនបានដោយវិធីណានិងដោយយ៉ាងដូចម្តេចខ្លះដើម្បីគ្រប់គ្រងទៅដល់សង្គមមនុស្សចាស់ទី1យុវជនអាចចាប់យកនៅជំនាញនិងចំណេះដឹងតាក់ទងទៅនឹងសង្គមគិច្ចការថែទាំសុខភាពជាពិសេសការថែទាំមនុស្សចាស់ដើម្បីឲ្យពួកគាត់ប្រើប្រាស់ជំនាញនិងចំណេះដឹងទាំងអស់នោះនៅក្នុងការផ្តល់សេវាចា៎យើងត្រូវការយុវជនឲ្យដើរតួជាអ្នកផ្តល់សេវាដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់មនុស្សចាស់ចា៎ទី2គឺគាត់អាចអភិវឌ្ឍនៅចំណេះដឹងរបស់គាត់តាក់ទងទៅនឹងវប្បធម៌ប្រពៃណីខ្មែរហើយតើគាត់អាចដើរតួនាទីសំខាន់យ៉ាងណាក្នុងនាមជាយុវជនខ្មែរមួយរូបនៅដើម្បីគ្រប់គ្រងទៅដល់មនុស្សចាស់ដែលនៅជុំវិញខ្លួនគាត់ហើយគាត់អាចក្លាយជាអ្នកតស៊ូមតិដែលជួយលើកស្ទួយនូវសិទ្ធិនិងសុខុមាលភាពរបស់មនុស្សចាស់ចា៎គាត់អាចស្វែងយល់អំពីបញ្ហាប្រឈមគាត់អាចស្វែងយល់អំពីតម្រូវការហើយនាំយកព័ត៌មានទាំងអស់នោះទៅដល់អ្នកធ្វើការសម្រេចចិត្តក៏ដូចជាអ្នករៀបចំគោលនយោបាយដើម្បីឆ្លើយតបលោកសេសុផុនតាមពិតទៅមិនមែនតែកម្ពុជាទេដែលប្រឈមទៅនឹងបញ្ហាដែលមានចំនួនមនុស្សចាស់កាន់តែច្រើនប្រសិនបើយើងមើលនៅក្នុងអាស៊ីអាគ្នេយ៍យើងនេះសិង្ហបុរីជាប្រទេសមួយដែលប្រឈមមុខខ្ពស់ទៅនឹងបញ្ហានេះដូចគ្នាហើយបើយើងចេញពីអាស៊ីអាគ្នេយ៍ទៅឆ្ងាយបន្តិចគឺទៅដល់អាស៊ីខាងកើតយើងឃើញថាប្រទេសជប៉ុនជប៉ុនគឺជាប្រទេសមួយដែលមានសមាមាត្រនៃប្រជាជនវ័យចំណាស់នឹងច្រើនជាងគេលើពិភពលោកបើយោងទៅតាមតួលេខនិងការផ្សាយរបស់ CNN អញ្ចឹងនៅក្នុងបរិបទកម្ពុជាតើយើងអាចរៀនសូត្រអ្វីខ្លះពីប្រទេសទាំងអស់នោះហើយតើមានវិធីសាស្ត្រល្អល្អអ្វីដែលកម្ពុជាគួរពិចារណាក្នុងការអនុវត្តបទពិសោធន៍របស់ប្រទេសទាំងពីរជាមេរៀនសំខាន់សម្រាប់កម្ពុជាខ្ញុំដឹងថានៅប្រទេសជប៉ុនมันមានការកំណត់អាយុអ្នកធ្វើការទេអញ្ចឹងបើសិនជាសុធាធ្លាប់ទៅប្រទេសជប៉ុនអ្នកផ្ដល់សេវាជាច្រើននៅតែជាមនុស្សចាស់ចានៅអញ្ចឹងបានន័យថាគាត់ធ្វើការរហូតដល់គាត់លែងចង់អាហ្នឹងជារឿងមួយដែលយើងអាចរៀនពីប្រទេសជប៉ុនបានហើយទាំងជប៉ុនទាំងសិង្ហបុរីរដ្ឋាភិបាលបានរៀបចំឲ្យមានផែនការសម្រាប់សោធនរបស់អ្នកដែលធ្វើការដើម្បីឲ្យពួកគាត់អាចពឹងផ្អែកខ្លួនឯងបាននៅពេលដែលគាត់ចាស់ទៅលោកស្រីសុផាន់កិច្ចសន្ទនាយើងបានឈានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកស្រីដែលបានចំណាយពេលវេលាជាមួយនឹងខ្ញុំចូលរួមនៅក្នុងកម្មវិធីអប់សារៈថ្ងៃ
អរគុណសុធាដែលបានអនុញ្ញាតឲ្យអង្គការស្វាមចូលរួមពិភាក្សានៅក្នុងបញ្ហាដ៏មានសារៈសំខាន់នេះចា៎